តើមិនមែនជាសត្វដែលមានមាឌធំជាងគេនិងមានកម្ពស់ខ្ពស់ជាងគេឡើយហើយវាក៏មិនមានល្បឿនលឿនជាងគេនិងមានប្រាជ្ញាឆ្លាស់វៃជាងគេនោះដែរចុះហេតុអ្វីបានជាវាមានឫទ្ធិអំណាចសត្វដទៃជាច្រើនខ្លោបខ្លាចអំណាចរបស់វាខ្លាំងម្ល៉េះនោះគឺមកពីការគិតរបស់តោតែងតែគិតថាវាគឺជា the king I'm the king នៅពេលដែលតោមើលឃើញដំរីទោះជាធំក៏ដោយប៉ុន្តែតោចាត់ទុកដំរីគឺជាអាហារពេលព្រឹកដ៏ឈ្ងុយឆ្ងាញ់របស់វាតោគឺមានការគិតបែបហ្នឹងហើយវាមានជំនឿចិត្តមានទំនុកចិត្តពេញលេញក្នុងការយកអ្វីដែលវាប្រាថ្នាចង់បានតោគ្មានឡានគ្មានលុយគ្មានទ្រព្យសម្បត្តិសោះឡើយប៉ុន្តែវាមានការគិតដ៏មុតស្រួចបង្កើតបានជាជំនឿចិត្តទំនុកចិត្តយ៉ាងមាំដែលអាចយកអ្វីដែលវាចង់បានចុះចំណែកបងប្អូនដែលកំពុងស្ដាប់វិញតើមានការគិតបែបណាដែរនាំមកជូនដោយ V កាហ្វេខ្ញីខ្មៅញ៉ាំបានសុខភាពពិតសល់ទ្រព្យពិតប្រាកដហើយញ៉ាំបានឱកាសក្នុងការរកចំណូលបងប្អូនដែលមានតម្រូវការពិតប្រាកដសូមឆាតចូល Page ឬ Telegram ឬណាត់ជួបផ្ទាល់ដើម្បីជជែកលម្អិតបន្ថែម